Facebook bậc trong ngắn và nhớ ai lụ tăng lụ profile lụ athan mà cù bà ơi này đọc như miền viết nà bà ơi miền viết nà như thế chẳng để đọc như chi con mày chi sơ rồi bỏ chào mày thì nó chẳng phải chậu đằng á bà miền viết nà như thế bà miền viết nà cứ để đọc như bà ơi này đọc như chuộc này nà chặt bàn khả nà chặt bàn khả như đó chẳng để đọc như thế đâu nà trâu chiêu vô cái hào này cái hào chân đại hào chân đại nơi cái này khả nâu cái đầu sơ bái lời không sạch bỏ khả chi chân đại nơi cái này tôi chỉ nên là nơi smart khả tên sông khả នៅស្មាខ្លាទាំង2ខាងគេហៅឆ្អឹងបែករបស់សត្វខ្លាបើអ្នកណាបានហើយទុកក្នុងផ្ទះមានតពូជពូជនឹងអត់អាចក្រងនឹងអត់ពូជនឹងមិនអាចក្រគេហៅឆ្អឹងដែកដូចណាឆ្អឹងព្រះរាជាខ្លាបុរាណពីបុរាណគេទំនាយទីណាគឺទំនាយរបស់សត្វខ្លាដើមកំណើតសត្វខ្លាគឺព្រះរាជាក្រៃកលាហ្នឹងអត់ក្បាលហ្នឹងព្រះរាជាណាដងខ្លួនហ្នឹងគឺព្រះនាងណាហ្នឹងអត់ដងខ្លួនគឺព្រះនាងហើយកតុយហ្នឹងគឺហោរាហើយជើងហ្នឹងគឺអង្គរៈទាំង4ហើយប្រែកលាត្រឡប់ទៅវិញរៀនអាគមឲ្យអស់ហើយត្រឡប់ទៅវិញក៏ដើរនឿយហត់ណាស់ក៏ប្រែខ្លាយជីខ្លួនខ្លានៅពេលដែលប្រែខ្លាយជីខ្លួនខ្លាលោកគ្រូក៏ប្រាប់ថាឲ្យធ្វើតែប្រហែលខ្លាយខ្លួនមកទឹកទេឲ្យប្រែកលាជីមនុស្សវិញតែឡៃចាប់សាច់ឆ្លក់វងមួយជាមួយប្រៃហែមកពៀនក៏ខ្លាយជីខ្លាអស់មកជីវិតណាព្រះរាជាហ្នឹងណាអញ្ចឹងនៅក្នុងខ្លួនខ្លាមានចឹងតែណាចឹងតែហ្នឹងគឺបើសិនជាចាំម៉ែអត់និយាយគ្នាណាស់ហ្នឹងព្រោះអីប៉ាតាខ្ញុំមុននឹងស្លាប់ហ្នឹងអរគ្នាមុននឹងស្លាប់ប៉ាខ្ញុំប្រាប់ខ្ញុំកូនកូនធ្វើយ៉ាងណាក៏ដោយកូនទៅយករបស់ដែលចេញពីខ្លោយបានណាបើកូនចង់ខ្លាយជាលោកស្រីប៉ាខ្ញុំនឹងនិយាយយកបាក់រោមរយៈពេលណាប៉ាខ្ញុំនិយាយចឹងហើយសំបីមិត្តប៉ាខ្ញុំសិតតែមិត្តសិតតែព្រៀនព្រៃនៅគាត់ហ្នឹងនៅរតនគិរីណាពេលដែលខ្ញុំខ្លាយជាអ្នកមានហើយខ្ញុំទេរកគាត់ណាទេរកគាត់អ៊ំអ៊ំខ្ញុំក៏កូនប៉ាអ៊ំខ្ញុំរចនាណាប៉ាថាប៉ាស្លាប់ហើយប៉ាឲ្យខ្ញុំទេរកអ៊ំគាត់រៀបរាប់ទាំងអស់គាត់រៀបរាប់ប្រាប់ខ្ញុំទាំងអស់នេះទាំងអស់គ្នាណាអាហ្នឹងចឹងណារៀបរាប់ប្រាប់ទាំងអស់ថាក្មួយបើក្មួយចង់ខ្លាចជំទាវដោយប៉ាໃຫយក្មួយតរោហើយអ៊ំក៏ព្យាយាមរោឲ្យមិនដឹងរោយ៉ាងមិនបានទេបើក្មួយមានវាសនាក្មួយបានណាបើអត់វាសនាក្មួយអត់មានបានទេអានឹងមិនងាយរោវាទេខ្លាងាត់នេះដឹងគ្នាណាហ៊ានក្រងទេណាខ្លាណាខ្លាដំបងយល់ទេខ្លាដំបងតែខ្មែរយើងយើងអាចប្រើលុយទៅយោបានយល់ទេយើងអាចប្រើលុយទៅទិញបានដោយសារមានគេបាញ់អីចឹងស្លាប់អីចឹងទៅមានណាណែវះយកដល់ខ្លួនឯងមើលវះយកដល់ខ្លួនឯងកុំជឿអ្នកណាទាំងអស់យល់ទៅដល់ស្ទាបស្ទាបមើលកន្លែងហ្នឹងស្ទាបមើលកន្លែងហ្នឹងប្រហែលទៅទិញមកណាស់ស្គៀបមើលកន្លែងហ្នឹងយកមកអាប់វិស័យ7វត្តអាប់វិស័យឲ្យគ្រូធ្វើពេចឲ្យអស់ណាសុំបីតាមអាយនៅសុខណៃគាត់ធ្វើពេចបានណាឲ្យទៅបានមកណាឲ្យទៅបានមកឲ្យប្រាប់ចៅម៉ៃនាំទៅធ្វើឲ្យ9ពូជ10ពូជហ្នឹងមានមកក្រុមអាហ្នឹងសុំនិយាយឲ្យណាគឺទំនាយហ្នឹងគឺគេហៅទំនាយកម្របានណាកម្របមានអ្នកណាបានណាអន្តែយើងត្រូវនិយាយចែកគ្នាហ្នឹងវាពិបាករកយល់ទេអញ្ចឹងយើងយកមកណាយកកន្លែងហ្នឹងមកយកកន្លែងនេះវានៅកន្លែងហ្នឹងណាយល់អត់នេះនៅកន្លែងហ្នឹងវានៅដៃហ្នឹងវានៅដៃហ្នឹងគឺទូចចាំងហ្នឹងទូចទូចដៃហ្នឹងដៃនៅកន្លែងហ្នឹងអូខេណាយកណាហើយកាពះខ្លានៅក្នុងកាពះពេលខ្លះគឺវះយកសាច់យកអីអ្នកខ្លះក៏គាត់លក់ណោះអើពេលទៅមិនមានកាពះវះកាពះហ្នឹងវាមានដបង3កណ្ដាគេហៅដបង3កណ្ដានៅក្នុងសាច់ខ្លានៅក្នុងកាពះខ្លានៅក្នុងកាពះហ្នឹងអ្នកអរគុណណានៅក្នុងកាពះហ្នឹងគឺដបងហ្នឹងយកមកទុកជាវត្ថុស័ក្តិសិទ្ធិនៅក្នុងផ្ទះចោលមិនហ៊ានចូលផ្ទះទេណាចោលមិនហ៊ានចូលផ្ទះទេណាចាអូខេណាហើយជាកូមជាកូមជាកូមទាំង4ធំធំណាជាកូមគេយកជាកូមមានតើបានតែ4ដែរលើក្រោមហ្នឹងណាតែជាកូមខ្លះវាមានប្រហោងដល់អត់ជាកូមប្រហោងហ្នឹងគឺស្នែងខ្លាគេហៅស្នែងស្ដេចខ្លាខ្លាហ្នឹងខ្ញុំប្រាប់លោកនេះណាខ្លាគឺព្រៃកាន់ធំណាស់ណាខ្លាណាគឺខ្លាំងណាស់ខ្ញុំប្រាប់អធិពលខ្លាំងណាស់អានឹងគឺខ្លាណាអានឹងគឺមនុស្សយើងហ្នឹងគឺអស់ចាញ់ជាងខ្លាដោយសារមនុស្សយើងចាក់មកប្រើតែខ្ញុំឲ្យគេធ្វើនៅយកនៅសួនសត្វអីបើគេដាក់មយលទាំងអស់អាណាខ្លាហ្នឹងងាប់អាណាប៉ះខ្លាហ្នឹងស្រ័យទឹកទៅដល់ទម្រួតថៃបាត់ចាប់ណាអ្នកនរគ្នាអ្នកណាលួចទិញរបស់ខ្លានៅប្រទេសថៃចាក់ដាក់គុកអត់មានវិនិច្ឆ័យចឹងមិនចាំមកអត់ហ៊ានយកអោយប្រែខ្ញុំថាអូយទៅមិនរួចទេអូនចង់sack on my one
sọt sọt tới sạch á. Nó sạch kia nó còn sạch là lo mà ngơ. Sẽ lo mà ngơ sạch á. Mà nó sẽ lo mà ngơ sạch á. Khăn mà đồng sát mỡ nè. Sẽ đi lưới sụp bố nè. Chà bố chết nè.
កើតគាត់ត្រង់ថានេះត្រង់ថាខាហើយមកទៅសាច់នោះនេះហ្នឹងមកទៅសាច់ហប់នឹងឲ្យមកហីមកសាច់ទាំងឯងមកសំមានវិញបែកមកមុនមុនមកសំបីហ៊ុនជាងស្ដាយសំកមកសំបីហ៊ុនជាងហ្នឹងទៅហ៊ុនជាងហ្នឹងបើសំបីហ៊ុនជាងអន្តរក្លាពុកម៉ែបងប្អូនណាមានអត់ច្រើនទេហើយពីប៉ុណ្ណាយាយជាផ្អាកបាយជាមើលបាយជា
គឺបងមកប្រាប់មកឲ្យចូលជាមួយឆ្នាំឆ្នាំទៀតມັນមានណាហ្នឹងហើយនិយាយថាចាំបងបងណាត្រូវការគឺឲ្យទៅបាទវាមួយឆ្នាំមួយជាងទៀតមានណាប្រហែលបងណាហ្នឹងហើយឆ្នាំ24មានទៀតណាចង្កាននេះណាថ្ងៃអញ្ចឹងបងនេះមានច្រើនទៀតនេះមកតែ6គូនេះណាបានតែ6គូទេ6គូបងអូស្ត្រាលីយកមួយគូ15គូណាថ្ងៃនេះលោកបងបានឡាយមកទៀតសំមកទៅ15គូជាមួយបងនៅខាងរឿងបងនៅរឿងហត់ទៅយកដែរទេដងគាត់ឃើញផងដងគាត់មុនហ្នឹងបងខ្ញុំមុនដងយកអស់ពីគឺបាត់ហើយដល់អត់មានលុយមានលុយក្នុងខែយកអស់មិនទៅឲ្យចែកអត់បានទេចឹងដងប្រវត្តិដងតែអែមធ្រែមណាចឹងប្រមាណបងបានដែរបងនៅខាងចង្ការលើហ្នឹងមកអឺអមកពីវិញហើយមកពីម្ដងបិលលិនហើយបាក់បងមកបានបងអើយនេះមកដល់សាច់ស្វស្វតែមកហើយណាខាងរ៉ូស៊ីជំនួយលោកយាយស្រីណាតែស្ដាប់ម៉ែម៉ែម៉ៅចែម៉ៅនិយាយហ៎អឺប្អូនណាស្ដាច់ទៅធានយានគេធានទៅមុនពីតបោះមកណាចែប្រែក្រាប្រែក្បែបយ៉ាងដល់ទៅចឹងមកវិញក៏អត់សឹកអឺប្រែក្រាខ្លាណាសេនាទាំង4ជើងមុខជើងក្រោយសេនាទាំង4ជើងមុខជើងក្រោយបតុយអាមាតអឺក្បាលអាមាតឯងពិបាកនឹងហ្នឹងក្បាលអាមាតដងខ្លួនក៏ដងខ្លួនស្ដាច់ដងខ្លួនស្ដាច់ក្បាលក្បាលក្បាលស្ដាច់ដងខ្លួនអាមាតបតុយហោរាចាំព្រឹងណាស់យកស្ដាប់ព្រឹងចៅម៉ៅនិយាយសាមីមើលI'm
បបបងនៅកែពងយកទៅមកច្បាស់ខ្ញុំចាំខាងកំពង់ត្រាមអីមិនអាចយកទៅឃើញឃើញអកោ